ចង់និយាយថាចេញពីធ្វើការយប់ឡើង4យប់ដេកសុកសុកមកឃើញចង់ទៅត្រីបនៅចំការបងម៉ៃហើយក៏នាំគ្នាទៅភ្លាមភ្លាមហ្មងអូខេបងប្អូនចាប់តាមដានទស្សនាវីដេអូបងប្អូន Staring my heart he waits in the wings he's got to play a part trouble is a friend ឥឡូវនេះយើងកំពុងតែចិត្តដល់ចំការហើយយើងចូលតាមខ្លងទ្វារដែលមានឈ្មោះថាយូថិនពីកាកោះស្លាកោះស្លាតែទៅដល់កន្លែងផ្សារអានេះដឹងជួយមុខនេះជួយកាមេរ៉ាសានទៅស៊ីកាមេរ៉ាស៊ីកាមេរ៉ាមានកោះហ្នឹងយកបានអ្នកមួយមកអ្នកមួយបងអ្ហែអត់ក៏ដល់ចឹងហើយមិនបានញ៉ាំអីហោមមិនហូបតែថតសិនថ្ងៃហ្នឹងជាតិហ្មងអានៅខេត្តទៅជាតិហ្មងចែកថាអឹមខោវិញពេញហ្នឹងថ្ងៃណាជាតិហ្នឹងអេទុកឲ្យគេផងពើតពើតមែនជាតិខុសពីជាតិខុសពីវិញខ្ញុំមិនញ៉ាំធ្វើវីដេអូដំណើរនេះអ្នកចូលតាមច្រកអីគេច្រកទឹកជ្រោះ9ចាន់នេះនេះខ្ញុំវាធំខ្ញុំវាធំឃើញមកអមលក់តាមផ្លូវអីចូលទៅញ៉ាំសាច់គោគាត់ឆ្ងាញ់ហ្មងអត់មានខុសខាងពីថតអីយល់អត់ហ្នឹងមកខ្ញុំចាន់ណាជួនអត់ហូបសាច់គោហូបគូដអត់ចេញហ្នឹងវីដេអូកាត់ប្រកដាមិនថាគូតមន់អីគេមិនមានជាតិខ្លួនណាគឺយើងសម្រាប់អាហើយខ្លួនវិញវូនេះតែមើលតែនិយាយអាយុ40ជាងណាមើលមុខសម្រាប់អែមងែតើយើងអូនអូជីកោដល់ម៉ោងដកកហ៎នេះដកកអញ្ចឹងគ្នានិយាយសង្ងំតិចឡាងឡាងឡាងណែក្លាប់ព្រៃណែអត់តោះណែណែណែអូអត់តោះអត់តោះណែតាយើង let's go ទៅមកទៀតចាំល្អសំខាន់តកង់ឡានស្អាតទៀតទៅលុយកាហ្វេនេះកាហ្វេជួយទៅនេះកាហ្វេមកភ្លឺស្អាតបងប្អូនឯងមកគេខំងាកមើលហ្នឹងកំពើអឺ មកម្ចាស់ចំការស្ងាត់ស្ងាត់តែមិនញ៉ៃចំការឡើងកប់សេរីស្រីហ្មងវិញស្រីអត់សុកសោកស្ដាយម្នាក់នូនកំពុងតែស្លប់ក្នុងឡានចំការឥឡូវពួកខ្ញុំបានមកដល់ផ្ទះចំការបំៃហើយនិយាយទៅគឺយើងលងតិចហើយព្រោះនៅនេះប្រើសូឡាអត់មានអគ្គិសនីទេចឹងយល់ថា6កន្លះបងអ្ហាខ្ញុំទៅម៉េចមិនស្គីកថាប៉ាខ្ញុំធ្វើអត់ទេមានអារម្មណ៍មិនដែរបងសោះស្រាយខ្លាំងខ្លាំងហ៎នេះវាក់ចង់ភៅមើលគេអង្គុយសុខចង់ភៅនេះគេចង់ភៅដែរជួយនេះគេយកមែនអានឹងឆ្ងាញ់ហីអានឹងយកខាងនេះឲ្យវាធ្វើឲ្យវាធ្វើតិចទៀតនេះឡើយបន្លែនឹងខ្ទេចខ្ទីខ្ទីឡើយអានេះគល់នេះគល់របស់ចាមកមិនមិនគល់នឹងយកទៅបាទបងប្អូនទាំងអស់គ្នាជិះមើលសាច់មន់នេះនឹងអាចនឹងខ្លាចជាសាច់ចិញ្ច្រាំដែរឬទេសូមរងចាំតាមដានទស្សនាភាពបន្តនេះណែមន់រំលីងឆាក្តៅចង់ភៅដៃ10នាក់លិចលិចជារូបរាងហ្នឹងបងធ្វើអីហ្នឹងបង
ភ្លើងកាត់ភ្លើងហើយបកាត់ភ្លើងហ្នឹងផងធម្មជាតិអើយនិចឡោយស្ងាត់ឈឹងនៅតែស្ងៀមត្រឹងចាំដុំលោងដតណែអានេះលោកគ្រូអានេះអានេះស្គូមកដលងអានេះជាដលងដតឯងជាខ្ជុងដតនេះម៉ែនេះអានឹងមន់ស្រោគលខៃអានេះអានេះខ្ជុងអានេះខ្ជុងតែតែខ្ញុំដឹងខ្ញុំដឹងញ៉ាំស្នាដល់ហើយតាទៀតអូខេដល់យើងអាយកនេះពងអត់យកទស្សនិកជននេះខ្លាចខ្ញុំឡើងរំអបតពីបតពេកមើលហ្មងនេះកម្មការខោតែខោខោតែខោតែខោ Morning ទាំងអស់គ្នាគ្រកឡើងម៉ោង5កន្លះចាំមើលថ្ងៃយាតែឥឡូវនេះបែបអត់បានមើលទេមើលទៅព្រោះជំនួយបរិយាកាសស្តែពពកអាប់បងប្អូនឃើញញ៉ាត់នេះមានអារម្មណ៍ថានេះវាបាំងពពកបើសិនជាពពកស្លាស់វិញបងប្អូនថាគ្នាកន្លែងហ្នឹងមានអារម្មណ៍ថាឃើញជួបភ្នំឡើងឡើងចុះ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 គ្នាហ្មងមានអារម្មណ៍ដូចសមុទ្រភ្នំណាអូនឡើង fresh សាហាវ fresh អត់បងបងវេឥឡូវនេះកំពុងតែធ្វើដំណើរលុកលុយនៅក្នុងចំការហើយចាំមើលថានៅនឹងមានអីគេខ្វះចាំខ្ញុំរៀបរាប់ជូនបាទនិយាយថានៅនឹងគឺមានសុខគ្រប់ទាំងអស់ហ្មងណាសកានេះណាផ្លែផ្លែឡើងឡើងមួនស៊ីឡើងមួនស៊ីឃើញហ៎យើងមកដល់គ្នាខ្ញុំធ្លាប់តែហូបផ្លែប៊ឺឥឡូវលើកទី1ដែលមកឃើញដើមប៊ឺនេះវាទុំតែក្តាប់ទេបងប្អូនអរគុណញ៉ាំទៅនៅនឹងមានទាំងអស់មានទាំងខ្លៃនេះអឺសេះចំថ្ងៃចាស់គាត់2 3 4សេះដែរហើយសខៃអីនឹងដាំឡើងវាលវាលដល់ណាដល់ណាលុកលុយលុកលុយបងប្អូនអរគុណលុកលុយមែនតើណែខូចថ្លង់អានេះបងប្អូនឃើញចាំថ្លង់អើខូចថ្លង់អូអាចារ្យនោះទៀតខូចពោះសាប់អូពោះសាប់អាចារ្យនោះអឺឡើយឡើយឈប់ឈប់ guys ស្ងាត់បន្តិចដល់ម៉ោងលេបឆ្នាំហើយបងយកឆ្នាំមកមកមកខាងដើមនឹងគេឆ្នាំមកឈុតឈុតដាវព្រៃចាញ់ចាំងឈុតដាវព្រៃចាញ់ចាំងហ្មងម៉ែនអ្នកនិពន្ធប្រឡំលោកហ៎ឡើងមកដល់លើអានេះសម្រាប់នៅលើកំពូលភ្នំកញ្ចក់កំពូលភ្នំកញ្ចក់វិញចុះនៅលើភ្នំអើកញ្ចក់នៅលើភ្នំហត់តែនិយាយលេងត្រូវទីបំផុតទ្រីបមកលេងចំការបងមីបានដល់ទីបញ្ចប់ហើយហើយនេះគឺជាភាគបញ្ចប់នៃសាច់រឿងគឺលក្ខណៈបែបនេះហើយមកវិញចុះវិញចុះឯងបាទពេលនេះយើងកំពុងតែចំទៅបំពេញវិញមកអត់មានទេដល់ពេលទៅវិញនេះធំច្រើនណាអេមើលម្ចាស់ចំការមុខស្អុយតាមណែម៉ាត់អស់សាធុទាំងអស់គ្នាឥឡូវនេះកំពុងតែធ្វើដំណើរទៅបំពេញវិញហើយចំការត្រេកត
tiết đâu cho train hay cho chica train này bạn dừng từ bình mình cho mình đi thả trip dừng cứ chọc thủng nắng ấy chẳng ở con rau ca tam nan tôi xin chào tạm biệt bye bye.